សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Learn English Faster សាជាថ្មីម្ដងទៀតអូខេថ្ងៃនេះគឺយើងមាននៅប្រយោគសន្ទនាមួយដែលពាក់ព័ន្ធទៅនឹងការដើរទិញទំនិញនៅផ្សារឬក៏នៅកន្លែងលក់អីវ៉ាន់អូខេអញ្ចឹងមុននឹងយើងចាប់ផ្ដើមការសន្ទនាទាំងនេះគឺជា vocabulary ឬក៏ជាពាក្យពិបាកដែលអ្នកគួរតែដឹងមុនពេលចាប់ផ្ដើមការសន្ទនាអូខេឥឡូវយើងក៏លេចមើលពាក្យទី1យើងប្រែថាយើងអានថា chicken breast បាទពាក្យទី1យើងអានទាំងអស់គ្នា chicken breast បាទ chicken គឺមាន់មែនទេ chicken អូខេ breast ទ្រូងមាន់ទ្រូងបាទទ្រូងដល់ពេលបូកចូលគ្នាប្រែថាទ្រូងមាន់អូខេទី2គឺ ground beef ប្រែថាសាច់គោកិន ground beef អូខេអញ្ចឹង ground beef ground ហ្នឹងគឺមកពីពាក្យថាក្រាញគឺកិនបាទអញ្ចឹង ground beef សាច់គោកិនដែលត្រូវបានកិនគេដូរទៅជា verb 3បាទ broccoli បាទ broccoli ប្រែថាផ្កាខាត់ណាពណ៌ខៀវ broccoli បាទអញ្ចឹងនៅខ្មែរយើងអ្នកខ្លះក៏ហៅថា broccoli ចឹងដែរណាអូខេបន្តទៀតគឺ carrot គឺការ៉ុត potato បាទឬក៏អ្នកខ្លះគេអានថា potato បាទ potato យើងប្រើថាដំឡូង a bunch of បាទ a bunch of ប្រើថាមួយបាច់ឧទាហរណ៍ផ្កាមួយបាច់ a bunch of flower បាត់តកួនមួយបាច់ចឹងទៅឬក៏ផ្សេងទៀតចឹងទៅណាhow much បាទ how much គឺជាសំណួរដែលយើងត្រូវតែប្រើនៅក្នុងការសួរតម្លៃបាទនៅក្នុងការដើរទិញទំនិញគឺมันអាចចោលបានទេ how much បាទអញ្ចឹងគឺយើងសួរសំណួរទៅលើតម្លៃនៃទំនិញណាមួយអញ្ចឹងបើយើងចង់សួរថាវត្ថុតម្លៃនៃវត្ថុមួយឧទាហរណ៍ថាប៊ិចមួយដើមតម្លៃប៉ុន្មានយើងអាចនិយាយថា how much is this pen បាទឬក៏គ្រាន់តែយើងកាន់នៅដៃហើយយើងគ្រាន់តែកាន់សួរថា how much is this អូខេអញ្ចឹង how much is this តើមួយនេះតម្លៃប៉ុន្មានអូខេចុះបើវាច្រើនដូចជាផ្លែប៉ោមគឺគិតជាគីឡូវាច្រើនអញ្ចឹងណាយើងអាចសួរថា how much are this តើទាំងនេះតម្លៃប៉ុន្មានឬក៏ how much for 1 kilogram បាទតើ1គីឡូតម្លៃប៉ុន្មានអូខេវាអាស្រ័យទៅតាមនោះណាអូខេ could I have ប្រែថាតើខ្ញុំអាចសុំcould I have គឺជាប្រយោគបែបសំណើសុំបាទជាការសួរតែសួរបែបស្នើសុំណាឧទាហរណ៍ថាខ្ញុំសុំទៅដោះគោមកកំប៉ុងបានទេឬខ្ញុំសុំស្ករកន្លះគីឡូបានទេបាទក្នុងន័យអញ្ចឹងណាបាទអញ្ចឹងយើងប្រើថា could I have តើខ្ញុំអាចសុំឬក៏ could I get តើខ្ញុំអាចសុំបាទដូចគ្នាអូខេបាទឥឡូវយើងចាប់ផ្ដើមការសន្ទនារបស់យើងតែម្ដងអូខេបាទការសន្ទនាគឺរវាងអ្នកលក់ម្នាក់ហើយនិងអ្នកទិញបាទអញ្ចឹងគឺយើងចាប់ផ្ដើមពីអ្នកទិញទៅមុនដែលមាន background ពណ៌ខៀវ Good morning I'm looking for some fresh chicken breast please Good morning I'm looking for some fresh chicken breast pleaseសួស្តី I'm looking for ខ្ញុំកំពុងរក some fresh បាទ fresh ហ្នឹងគឺស្រស់ណាដូចជាគេចង់និយាយថាសាច់មាន់ស្រស់ណា fresh chicken breast ខ្ញុំកំពុងតែរកទ្រូងមាន់ស្រស់មួយចំនួន please ហ្នឹងគឺសូមមានន័យថាគាត់ចង់ឲ្យអ្នកទិញហ្នឹងសូមជួយរកមើលឲ្យគាត់ចា please បាទសូមអញ្ជើញបាទសូមជួយរកឲ្យផងណាអូខេ
Good morning, ma'am. Good morning, ma'am. How many would you like? How many would you like? បាទអរុនសួស្តី ma'am ma'am ហ្នឹងអាចថាអ្នកស្រីបាទ ma'am យើងអាចប្រើជំនួសឲ្យពាក្យថាអ្នកស្រីក៏បានលោកយាយក៏បានបាទគឺយើងជាភាសាកុសលភាសាទៅកាន់មនុស្សចាស់បាទ ma'am សម្រាប់តែមនុស្សស្រីទេបាទ How many would you like តើអ្នកត្រូវការ would you like ហ្នឹងត្រូវការប៉ុន្មាន how many បាទតើអ្នកត្រូវការចំនួនប៉ុន្មាន We've got some really fresh ones today. We've got some really fresh ones today. បាទយើងមានសាច់ទ្រូងមាន់ស្រស់ៗនៅថ្ងៃនេះបាទ really fresh ហ្នឹងមានន័យថាចង់និយាយថាពិតជាស្រស់ៗណាអូខេ really បាទពិតជាបើ one ហ្នឹងគឺ once ហ្នឹងគឺគេជំនួសឲ្យពាក្យថា breast chicken breast ហ្នឹងឯងបាទឬក៏យើងអាចនិយាយថា we got some really fresh chicken breast today បាទបានដូចគ្នាអញ្ចឹងគេជំនួសឲ្យពាក្យ one ម្ដងទៅអូខេអញ្ចឹង they are $5 per kilogram ណាខ្ញុំមិនចាំបាច់អានឲ្យទេព្រោះទៅមុខតិចទៀតបាទយើងជួបទៀតOkay, how much for a breast? How much for a chicken breast? កន្លែងហ្នឹងណាបាទ sorry. How much for a chicken breast? ចង់សួរថាតើទ្រូងមាន់ហ្នឹងមួយប៉ុន្មានហ្នឹងណា They are $5 per kilogram. They are $5 per kilogram. $5 per kilogram. បាទពួកវាគឺ$5ក្នុង1គីឡូក្រាម They are ឬកន្លែងនេះគេអានថា there បាទ they are ហ្នឹង there $5 បាទអញ្ចឹងអ្នកស្រីហ្នឹងក៏និយាយថា two please សូមយក2មកអញ្ចឹងបាទ and could I also get a kilogram of ground beef and could I also get a kilogram of ground beef ហើយតើខ្ញុំអាចសុំសាច់កិន1គីឡូក្រាមបានផងដែរឬទេបាទ also នឹងផងដែរប៉ុន្តែ also គឺគេច្រើនតែនិយាយនៅខាងក្រោយ subject ចឹងណា could I also get បាទយើងមិនបាច់ដាក់ also ក៏បាន could I get a kilogram of ground beef បាទតើខ្ញុំអាចសុំមានន័យថាសាច់កិន1គីឡូក្រាមផងដែរបានទេបាទផងដែរបានទេ certainly បើយើងអានឲ្យលឿនគេអានថា certainly ប្រកបណាស់ 2 chicken breast and a kilogram of a ground beef 2 chicken breast and a kilogram of ground beef បាទទ្រូងមាន់ចំនួន2ហើយនឹងសាច់កិនចំនួន1គីឡូក្រាម The ground beef is $4 per kilogram and the ground beef is $4 per kilogram សាច់កិនគឺ$4នៅក្នុង1គីឡូ Anything else you needបាទតើអ្នកត្រូវការអ្វីទៀតទេបាទ anything else ហ្នឹងអ្វីទៀតចឹងណាអីទៀតអញ្ចឹងគេភាសាសំណួរគេបង្កើតជាសំណួរគេគ្រាន់តែថា anything else បាទគ្រាន់តែពាក្យថា anything else មួយម៉ាត់ហ្នឹងគឺវាមានន័យគ្រប់គ្រាន់ហើយថាត្រូវការអីគេទៀតចឹងណាអូខេអ្វីទៀត Yes, I need some vegetable as well. Yes, I need some vegetable as well. បាទ
ឬក៏ចាខ្ញុំត្រូវការបន្លែមួយចំនួនទៀតផងដែរ as well ក៏ប្រើថាផងដែរអញ្ចឹង as well យើងប្រើនៅខាងក្រោយនៃប្រយោគណាបាទ I need some vegetable as well កន្លែងនេះយើងកុំអាន vegetable ណាកុំអានដាច់ខាតគឺយើងអានថា vegetables Could I have a bunch of carrots បាទតើខ្ញុំអាចសុំការ៉ុតមួយបាច់បាទការ៉ុតមួយបាច់ a bag of potatoes a bag of potatoes បាទពេញប៉ោះមួយស្បោង a bag of potato a bag ហ្នឹងគឺមួយស្បោង a bag of a bunch of មួយបាច់អញ្ចឹងគឺមានຂະຫນាតខុសៗគ្នាបាទ and a head of broccoli a head of broccoli បាទមានន័យថាa head ហ្នឹងគឺគេចង់និយាយថាផ្កាកាត់ណាហ្នឹងមួយដុំហ្នឹងណាមួយដុំវាហ្នឹងអូខេ a head of broccoli បាទផ្កាកាត់ណាមួយដុំហ្នឹងណាអូខេអញ្ចឹងខ្ញុំសូមអានម្ដងទៀត Could I have a bunch of carrots a bag of potatoes and a head of broccoli Of course ហ្នឹងវាស្មើនឹងពាក្យថា yes ដែរបាទ of course គឺជាពាក្យដែលឆ្លើយតបទៅវិញដោយការគេហៅថាយល់ព្រមណាបាទដោយការស្របជាមួយនឹងមតិខាងលើណា of course បាទមែនហើយបាទ The carrots are $2 a bunch The carrots are $2 a bunch បាទការ៉ុតគឺតម្លៃ$2នៅក្នុងមួយបាច់ The potatoes are $3 a bag sorry The potatoes are $3 a bag បាទមួយស្បោងវាគឺ$3 and the broccoli is $2 a head $2 a head បាទផ្កាខាត់ណាគឺ$2នៅក្នុងមួយដុំ How about some fresh herbs to go with that How about some fresh herbs to go with that How about នឹងគេចង់សួរចោះបាទចោះបាទឧទាហរណ៍ about យើងប្រែថាអំពីចឹង How about នេះគេចង់សួរថាចោះអត់យកជីអូចោះត្រូវការនេះអត់ណា How about ណាយើងមិនបាច់បកថាចោះអំពីអីទេបកថាចោះអញ្ចេះចឹងណា How about ចោះsome fresh herbs to go with that គាត់សួរថាចុះherbs ហ្នឹងគឺជាជីបាទជីចុះជីស្រស់មួយចំនួនយកដែរអត់បាទគាត់សួរថាបាទចុះជីស្រស់មួយចំនួនយកដែរអត់ How about some fresh herbs to go with that ឬក៏គាត់អាចនិយាយតាមមួយម៉ាត់ចេះទៅ How about some fresh herbs បាទចុះជីស្រស់យ៉ាងម៉េចដែរបាទ Oh that sounds great អូល្អណាស់គំនិតល្អណាស់បាទ sounds great បាទគំនិតល្អ I'll take a bunch of cilantro I'll take a bunch of cilantro ហ្នឹងគេបងប្អូនបាទគឺជីវ៉ាន់ស៊ុយអញ្ចឹង cilantro I'll take បាទខ្ញុំនឹង I will ហ្នឹងយើងអានថា I'll take a bunch of cilantro ខ្ញុំនឹងយកជីវ៉ាន់ស៊ុយមួយបាច់ដែរចុះបាទ Alright បាទ Alright ហ្នឹងបាទថាដូចថាអូខេបាទ Alright បាទ Two chicken breasts
bạn ấy kia sầu mà vẫn 2 chicken breast, a kilogram of ground beef, carrots, potatoes, broccoli, and cilantros. That will be that will be $21. Ok, chân nè tính nè lụa và quật thì vậy chị clear trong cáiគឺ thank you for shopping with us. Thank you for shopping with us. Have a good day. You too. Thank you. អ្នកក៏អញ្ចឹងដែរអរគុណបាទអញ្ចឹងគឺការសន្ទនារបស់យើងគឺបានមកដល់ទីបញ្ចប់ហើយអូខេយ៉ាងម៉េចដែរបងប្អូនចំពោះការសន្ទនាឬក៏ពាក្យពិបាកបាទអញ្ចឹងសូមដើម្បីយើងមានន័យថាការសន្ទនាយើងឲ្យកាន់តែប្រសើរឡើងគឺយើងសូមស្ដាប់វាម្ដងហើយម្ដងទៀតហើយមិនមែនស្ដាប់តែម្ដងទេបាទស្ដាប់វាដដែលនៅពេលដែលយើងទនេអញ្ចឹងណាអូខេហើយយើងរៀនចំណាំវាតិចទៅអូខេបាទអញ្ចឹងចុងក្រោយសូមអរគុណហើយសូមជួយ Subscribe Channel មួយផងបាទសូមអរគុណ